មោទស្សកតវតោអរហតោសម្មាសម្ពុទ្ធាសនមោទស្សកតវតោអរហតោសម្មាសម្ពុទ្ធាសនមោទស្សកតវតោអរហតោសម្មាសម្ពុទ្ធាសនថ្ងៃអាទិត្យ900ខែបោះឆ្នាំខាចតសប្រសកាទី2566ត្រូវនឹងថ្ងៃទី15ខែមករាឆ្នាំ2023សិក្សាមកដល់មេរៀនអតនិទានសិក្ខាបទនេះគឺមួយសំខាន់នៅក្នុងបណ្ដាសិក្ខាបទក្នុងអក្សរកម្មបទហ្នឹងគឺវាតកតងជាមួយនឹងក្នុងជីវិតប្រចាំថ្ងៃរបស់យើងគ្រប់គ្នាហ្នឹងគឺតាំងតើជួបប្រសពជាមួយនឹងការចំជីវិតព្រោះនៅនេះសួរមេរៀនសាមញ្ញហ្នឹងស្រាប់ទៅសិតតែមេរៀនតកតងនឹងជីវិតដែលត្រូវប្រឈមជាមួយនឹងកិច្ចការងារសំណួរញោមម្នាក់ក៏សាសួរសាមញ្ញខ្មែរចង់កថាបន្តិចនិយាយនិយាយសក្តីទៅវាខ្វះសក្តីនេះក៏សួរពីការធ្វើរបាយការណ៍ខ្លាំងខ្លាយទីថាគេអត់ធ្វើការគាត់និយាយឲ្យអញ្ចឹងទៅហើយខ្មែរក៏បានលើកឡើងថាគាត់មិនចង់ធ្វើទេដោយសារអ្នកស្ដីបញ្ជាគាត់អញ្ចឹងហើយខ្មែរក៏និយាយបកស្រាយសាមញ្ញថាដោយសារអ្នកបញ្ជាអត់ត្រូវទោសទេហើយយើងអ្នកសរសេរបានត្រឹមត្រូវតាមពិតខ្មែរនិយាយហ្នឹងពោលនៅក្នុងអត្ថកថាព្រះវិន័យលោកលើកមួយដែលថាលោកលើកប្រយោគតែមួយទេគឺសាធិកប្រយោគគឺលួចដល់អតុកុហកដោយខ្លួនឯងបានដាច់ប្រើគេឲ្យកុហកអត់ដាច់តែអត្ថកថាផ្សេងដីទៀតក្នុងប្រសូតនៅព្រះអភិធម្មជាពិសេសគឺអភិធម្មហ្នឹងលោកពោលថាសម្បីតប្រាគេក៏ដាច់តែមានអនតិកប្រយោគមួយទៀតខ្មែរយើងសម័យហ្នឹងផ្លិចអ្នកឃើញតែរឿងព្រះវិន័យអត់បានលើកពីអភិធម្មលោកពោលណាដូច្នេះក្នុងអភិធម្មលោកពោលសម្បីកុហកហ្នឹងប្រាគេកុហកក៏លោកថាដាច់ដែរទៅគ្រប់វិចិញពីអកុសលចិត្តដូចខ្ញុំដែរដូច្នេះវាគួរតែអញ្ចឹងយើងប្រើគេឲ្យកុហកបង្ខំគេកុហកឲ្យបែរជាខ្លួនឯងរួចខ្លួនអ្នកដែលធ្វើហ្នឹងតែទទួលកំហុសទៅវិញហ្នឹងយើងមានកលែងដែរលើកលែងឡើងចំណុចហ្នឹងអញ្ចឹងពោលតាមនៃអភិធម្មគឺមិនរួចខ្លួនទេអ្នកប្រាញ់ប្រើគេកុហកនោះទៅទៅទាំងអស់គ្នានឹងមកពោលសាមញ្ញហ្នឹងគឺមិនគ្រប់គ្រាន់នៅហ្នឹងហើយសម្បូរច្រើននៅក្នុងអតនីយទាននេះប្រចាំថ្ងៃក៏ជួបច្រើនដែលមានយើងខ្លះក៏ស៊ូហើយយើងចិត្តលោកលន់របស់មនុស្សហ្នឹងវាតែងតែមានអញ្ចឹងទៅការរស់នៅវាតែងតែប្រសពជាមួយនឹងអតនីយទានហ្នឹងច្រើនខ្លះមានប្រមាណរយៈមុននោះគឺម្ចាស់សថាគារម្នាក់គាត់មិនចេញឈ្មោះទេតែថាគេគាត់មិនខំគាត់មកវត្តគាត់និយាយជាបានតែទោះជាគ្រូហ្នឹងគាត់និយាយជួយមនុស្សជើមួយតម្លៃប្រាក់ខែ2000ដុល្លារគាត់ឲ្យយើងច្រើនហើយដើម្បីថាគិតថាគេហ្នឹងជាង200បន្ទុកពីច្រើនអង្ការងារបានតែកន្លះឆ្នាំហ្នឹងគាត់ស្ងល់ថាហេតុអីឲ្យប៉ុណ្ណឹងដែរនៅលួយស៊ីបន្ទុកមួយថ្ងៃ3 4 5បន្ទុកក្នុងមួយថ្ងៃទៀតហើយថាគេហ្នឹងអាច20ដុល្លារយ៉ាងតិចឡើងទៅមាន50មាន100អញ្ចឹងទៅតែមួយថ្ងៃមួយថ្ងៃហ្នឹងអាចស៊ីចំណេញណា100 ទៅ200នៅក្នុងមួយថ្ងៃថែមទៀត
មួយខែរកចំណូលចំណេញបន្ថែមអាច3 4000បន្ថែមតែមួយខែហ្នឹងនឹងអាចជាមួយនឹងប្រាក់គោលហើយនឹងប្រាក់ចំណេញខែអាចបាន5ទៅ6000ក្នុងមួយខែការរបាយការណ៍រហ័សរហូតហេតុអីបានជាមនុស្សមិនចេះស្កប់ស្កល់អញ្ចឹងចេះតែលួចអញ្ចឹងដេញចោលមិនតិចអ្នកនឹងគេឲ្យប្រាក់ខែសិតទៅខ្លាំងខ្លាំងយូរ2000វាល្មមថាអាចមូសំដែរគឺតែលួចនៅតែជួបអញ្ចឹងហើយអ្នកទៀតមកបាត់ទៅបរិញ្ញាអតិថិជនខាងក្រុមយុវជននៅហាងកាហ្វេនៅទៅមុខវិទ្យា8រុស្ស៊ីហ្នឹងក៏គាត់សុំអាត្មាទៅបរិញ្ញាដែរតែអាត្មាអត់មានពេលទៅនៅបរិញ្ញាអតិថិជនដល់បុគ្គលិករបស់គាត់គាត់ថាចំណុចសំខាន់ហ្នឹងគឺធ្វើម៉េចចង់ឲ្យតែមនុស្សស្មោះត្រង់តែមានវិធីអីធ្វើឲ្យមនុស្សស្មោះត្រង់គាត់ព្យាយាមធ្វើខ្លួនឲ្យស្មោះត្រង់មិនតែស្មោះត្រង់មើលការងារជាមួយគ្រួសារគាត់ស្មោះត្រង់ប៉ុន្តែគឺចង់បានអាភាពស្មោះត្រង់ហ្នឹងធ្វើមិនតែលំចាស់មិនបាក់ដាក់កន្លែងណាក៏លួចដាក់កន្លែងណាក៏បាក់ពីបាក់នោះធ្វើមិនឲ្យមនុស្សមានភាពស្មោះត្រង់ស្រួលក្នុងចង់ឲ្យស្មារតីបរិញ្ញាបត្រធំធ្វើមិនបរិញ្ញាបត្របុគ្គលិកស្មោះត្រង់វាសបោអារឿងអត់ស្មោះត្រង់នឹងតែម្ដងនៅរបាយហ្នឹងហើយអញ្ចឹងគឺសម្បត្តិមនុស្សមានសីល5ហ្នឹងគឺវាល្អល្អណាស់សហាយប៉ុន្តែវាអត់ណាស់អញ្ចឹងធ្វើមិនថាធ្វើម៉េចឲ្យមនុស្សកាន់សិលនៃការមិនការសំបីតអ្នកកាន់នឹងក៏ដោយអ្នកប្រសានឹងក៏ដោយបំបានសិក្សាបានអប់រំនៅក្នុងធម៌ឲ្យបានល្អទៅសិលនឹងក៏មិនល្អដែរភាសាសិលមានតែភាសាមិនប៉ុន្តែវាអត់សិក្សាអត់អប់រំជាពិសេសគឺសិក្សាបានស៊ីជម្រៅទេសិលនឹងក៏មិនល្អដែរដូចយើងសិក្សាកន្លងមកខ្ញុំគិតថាខ្លួនឯងមានសិលល្អដូចយើងសាងសាឲ្យលំអិតតាំងពីបាណាតាំងពីអត្តនីមកទីទៀតយើងចូលទៅដល់មុខសាទៅដល់អីផ្សេងផ្សេងទៀតយើងឃើញថាពេលខ្លះហ្នឹងពិបាកកិច្ចហ្នឹងហ្នឹងតាំងតែងហ្នឹងមិនស្រួលអីប្រមាណទេហ្នឹងយើងសិក្សាលំអិតតែហ្នឹងដែលយើងមិនបានពិចារណាអញ្ចឹងបាននៅក្នុងហ្នឹងនៅក្នុងអង្គរបស់អរិយមគ្គហ្នឹងលោកលើក2ចូលគ្នាហ្នឹងកាយកម្ម3និងវាចិកម្ម4ចូលនៅក្នុងអង្គរបស់អរិយមគ្គគឺសម្មាអាជីវៈការចិញ្ចឹមជីវិតត្រូវពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមជីវិតណាអញ្ចឹងបានមកលើឃើញញាតិញោមសាកសួរឯបានណាស្មាក៏មានការយល់បន្ថែមទៅលើកលែងអង្គរបស់អរិយមគ្គដែលព្រះអង្គចែកខាងហេតុអីបានជាយកការកម្ម3និងវិជ័យកម្ម4ចូលនៅក្នុងសម្មាអាជីវៈចូលនៅក្នុងការចិញ្ចឹមជីវិតត្រូវនឹងយកសិក្ខាបទ7ហ្នឹងនឹងបានឃើញថាការរស់នៅវាពាក់ព័ន្ធគ្នាមួយការរស់ស៊ីចិញ្ចឹមជីវិតហ្នឹងវាធ្វើការវាពាក់ព័ន្ធគ្នាអញ្ចឹងរឿងអត្តនេះទានរឿងមុសារឿងវិជ័យកម្មហ្នឹងវាចូលគ្នាតាមជាមួយនឹងការចិញ្ចឹមជីវិតហ្នឹងនៅចាំថ្ងៃហ្នឹងវាចូលគ្នាជានិច្ចពីការបំណអត្តនេះទានក៏មុសាបំណមុសាក៏ស្អីស្អីផ្សេងផ្សេងហើយចំណែកនិនទាននិយាយពាក្យរងរីអត្តយោឬក៏សំខាន់ផ្លាស់បាក់ហ្នឹងឬក៏យុទ្ធញងបាយបាក់អីចឹងតែអញ្ចឹងគឺបន្ថែមប៉ុណ្ណឹងតទៅនឹងអត្តនេះទានហ្នឹងវាជួបច្រើនដែរក្នុងពិសេសគឺអ្នករស់ស៊ីជាដើមដែលគាត់សួរហ្នឹងជាពិបាកមិនអនុយល់វានិយាយយល់ក៏ប្រហែលណាតបណ្ឌិតពិសេសសិក្ខាក៏ពិសោធន៍កូនគាត់ថាជាភាសាសិលអញ្ចឹងអត់យល់ទេអត្តយោទេភាសាហ្នឹងដូចអត់ភាសាអញ្ចឹងអត់យល់តែគាត់ស្ដាប់ធម៌យល់រូនគាត់ទៅមិនបខំអីគាត់ចេះដឹងថាត្រូវភាសាសិលដោយម្ដេចទៅតោះនៃការធ្វើខុសមិនតែម្ដងវិលមកវិញនៅក្នុងចំណុចដែលយើងសិក្សាមិញហ្នឹងគឺមានក
ការចែកចំណុចចុងក្រោយគឺថយវហារៈអញ្ចឹងថយវហារៈនឹងតទៅនឹងការលួចមាន5យ៉ាងមានថយវហារៈថយាវហារៈបស័យយាវហារៈបរិកប្បាវហារៈបដិឆានាវហារៈនិងកុសាវហារៈនឹងលួចដោយបដោស្លាកឆ្នោតចុងក្រោយគេនឹងនៅក្នុងថយវហារៈនេះលោកមានចែកទៅទៀតកុសាវហារៈហ្នឹងក៏យើងបាននិយាយហើយហើយនៅក្នុងលក្ខណៈពិសេសលោកអធិប្បាយពិសេសទៀតឯស្លាយនេះគឺអត់មាននៅក្នុងមុនទេអញ្ចឹងកន្លែងនេះគឺអាត្មាតែទៅសេមុននេះពីមុនមកថាចង់ទៅសេទេឥឡូវហ្នឹងនៅឃើញថាទៅសេទៅវាមានកន្លែងដែលអាត្មាបាននិយាយដូចហ្នឹងខ្ញុំយកអាចបន្ថែមនៅក្នុងការលួចក្នុងកន្លែងហ្នឹងដដែលណាឈ្មោះហ្នឹងដដែលបន្តែលោកអធិប្បាយបែបពិសេសមួយទៀតតើតើនឹងការលួចហ្នឹងវាមានចែកជា4ការលួចនេះគឺលោកលើកអំពីការបោកបញ្ឆោតឬក៏ការបន្លំលួចដោយការបន្លំបោកបន្លំលួចបន្លំដូចតែខ្លួនទី1គឺមានអ្នកកោតមានអ្នកកោតដាក់បន្លំបន្លំដែរអីមានអ្នកនេះគឺមានអ្នកកោតនេះមានអ្នកនេះគឺនិយាយអំពីការបន្លោះរង្វាស់អញ្ចឹងលួចទី1ហ្នឹងលួចដោយរង្វាស់រង្វាត់អញ្ចឹងរង្វាស់រង្វាល់ហ្នឹងដូចជាកំប៉ុងកំប៉ុងយកទៅយកកំប៉ុងទៅវល់យកតៅទៅវល់យកឃ្នាសទៅវល់យកម៉ែត្រទៅវាស់អញ្ចឹងរង្វាស់រង្វាល់កន្លែងនេះតើតងតាំងពីម៉ែត្រការវាស់ដីយើងដឹងហើយចំពោះការវាស់ដី1ម៉ែត្រសំបីតា1នេះទីតើវាខុសដែរក្នុងក្លត់គិតអីចឹងទៅយើងគិតថាអីមកចង្អាមឬក៏មកតឹកគិតថាអីទៅតាមពិតគឺមានតោះមានតោះដោយការបន្លំតិចមួយក៏ក៏ជាការខុសដែរហើយទៅជៀនវិញសបោជៀនមិនកត់កត់ថ្មហ្នឹងហើយដាក់ថាមកបន្ទប់អាបាន3ម៉ែត្រទាំងសងខាងហ្នឹងចែកកត់មួយហ្នឹងចែកពីរបន្ទប់បន្ទប់មួយហ្នឹងគឺមួយខាង3ម៉ែត្រអញ្ចឹងវា6ម៉ែត្រតែទៅវាស់សាច់មែនតើហ្នឹងហើយទៅសួរជាងប្រាប់ថាហ្នឹងវាបូកទាំងអាសាច់ជាងសាច់អីទៅវាអស់អញ្ចឹងវាស់ជាក់ស្ដែងមែនតើហ្នឹងបានដល់2ម៉ែត្រ7តឹកបានអស់បីអញ្ចឹងមិនដឹងថាសួរគាត់តើនិយាយហេតុផលផ្សេងអញ្ចឹងតើមិនដឹងថាគាត់ចង់ធ្វើឲ្យតូចឬក៏មិនដឹងយ៉ាងណាឈើក៏ទាំងនេះគេយើងប្រាប់ស្រួលហ្នឹងគាត់កាត់ស៊ីឡេកស៊ីកាត់ហ្នឹងកន្លែងហ្នឹងឯងក៏យើងមើលពីចេតនាមើលពីចិត្តថាទៅប្រព្រឹត្តជាមួយអត្តនិពានជាមួយនឹងការងារទាំងអស់ហ្នឹងដែរយើងត្រូវមានភាពស្មោះត្រង់ប៉ុណ្ណាប៉ុណ្ណឹងទៅឈើក៏ដូចគ្នាបើយើងមើលអត់ចេះយើងអត់ចេះមើលឈើអញ្ចឹងទៅទិញឈើយើងប្រាប់តែធ្នងប្រាប់តែចង្ក្រមប្រាប់តែអីអញ្ចឹងនិយាយមកដាក់មកទៅដាក់កគីទៅដាក់ឯណាកកោះឯណាយើងអត់ចេះមើលនោះយើងដាក់លេខបន្លំជាមួយនឹងសាច់ឈើហ្នឹងយើងមើលទៅអត់ដឹងសោះណាតែពពួកប្រភេទឈើវាមានប្រភេទឈើថ្លៃប្រភេទឈើថោកហ្នឹងវាមានតម្លៃខុសគ្នាតែពួកជាងគាត់អាចចេះវាយអាឈើហ្នឹងដើម្បីមើលទៅអត់ដឹង
អទាំងអស់ហ្នឹងបើមានចេតនាក្នុងការអាមាតាឆើទៅក្រមវាថ្លៃផ្សេងឆើធ្នងវាថ្លៃផ្សេងឆើផ្សិតវាថ្លៃផ្សេងហើយបើយើងបន្លំយកឆើថោកដាក់ក្នុងហ្នឹងទាតម្លៃគេថ្លៃនឹងចូលអត្តនេតទៀតដូចគ្នាវាសតែពាក់ព័ន្ធជាមួយនឹងការងារចាំជីវិតអាត្មាជាស្រ័យលើដល់និយាយទៅប៉ះញញុំអ្នករកស៊ីឆើធ្វើគ្រឿងសង្ហារឹមអីហ្នឹងប៉ុន្តែមកបានបញ្ជាក់ថាយើងស្មោះត្រង់ទៅឈើណាយើងប្រាប់ឈើហ្នឹងបេងបេងកញ្ញុំកញ្ញុំឈើអីយើងប្រាប់ឈើហ្នឹងទៅគួរតម្លៃវាខុសគ្នាយកចំណេញទៅតាមឈើហ្នឹងវាមិនកើតប្រាប់គេក៏ពាក្យកុហកផងដាក់មុខសារវិញផងដាក់អត្តនេតទៀតទៀតនឹងទី1ទី2គឺតុលានតុលាកូតតុលានេះជីជីងចឹងបន្លំដោយប្រាជីជីងអញ្ចឹងនៅក្នុងលោកចាយទៀតអាត្មាបយលកាត់ខាងលើនឹងសិនហើយខាងក្រោមលោកចាយមានកូនចាយអីខ្លះទៀតណាអញ្ចឹងតុលាកូតនឹងប្រាជីជីងគឺបន្លំភ្នែកបន្លំផ្នែកជីជីងនឹងអានគឺបន្លំដែលតកតងការប្រាជីជីងនឹងមានដាក់ប្រមាណខាំប្រមាណខាំដែលអាត្មានិយាយមិនសិនមិញហ្នឹងចឹងចង់បញ្ជាក់ថាអាត្មានិយាយបន្លំផ្នែកជីជីងហ្នឹងឲ្យឈ្មោះអីនៅក្នុងអត្តន័យទៀតលោកឲ្យឈ្មោះមកអញ្ចឹងណាអញ្ចឹងតើក៏អាត្មាបញ្ជាក់កន្លែងហ្នឹងមកហើយនឹងចង់សកោតដាក់គឺបោះបន្លំដោយប្រើវត្ថុកន្លែងអញ្ចឹងគឺចង់សហ្នឹងគឺប្រើដោយកន្លែងអញ្ចឹងបន្លំតកតងជាមួយនឹងវត្ថុដែលមានតម្លៃដូចជាមាសកន្លែងរបស់ខ្លែងខ្លាយតលមាសតលប្រាក់ធ្វើចានធ្វើអីចឹងទៅលក្ខណៈ trend ប៉ណិតប៉ណិតអីចឹងសិតតែរបស់កន្លែងទាំងអស់ប៉ុន្តែ5គេសិតតែរបស់ថ្លៃថ្លៃអីចឹងទៅអាហ្នឹងវាចូលក្នុងហ្នឹងទាំងអស់កហបណៈកោដៈគឺបន្លំដោយប្រើក្រដាសប្រាក់ខ្លែងបន្លំដោយការប្រើកណៈប្រាក់ខ្លែងខ្លាយហ្នឹងគឺអាហ្នឹងគឺញោមយល់ហ្នឹងតែបន្លំក្រដាសប្រាក់ហ្នឹងសិតតែជាតុកក្នុងអត្តនុទានដូចនេះមិនចាប់ថ្ងៃគេប្តឹងគេផងហើយនិយាយបច្ចៈវត្តអាត្មានឹងក៏ធ្លាប់ជួបច្រើនរឿងដំបងសង្ស័យគាត់ដែរតែប៉ុន្តែមកមើលជាក់ស្ដែងចាំមើលយោមយកលុយចូលមកកសាងហើយវត្តអាត្មាអត់ចេះមើលសត្វពងដែរការប្រាក់អត់ការ16ឆ្នាំនឹងគេយកអាខ្លាំងខ្លាអត់ស្មានមិនដឹងតែមកប្រវត្តិណាស្កេនលោកគាត់យកទៅដោសំណាងគេអត់ប្តឹងណាគាត់យកទៅដោប្រាប្រាក់ចាយ4លោកហើយនឹងប្រាក់កសាងខ្លះកាដូមក100ដុល្លារខ្លាំងខ្លាហ្នឹងយ៉ាង100យ៉ាង200អញ្ចឹងទៅធ្វើម៉េចថ្ងៃវត្តថាខ្ញុំមិនដឹងទេលោកគេប្រកេនលោកហើយខ្ញុំទៅដូអញ្ចឹងគាត់ទទួលគាត់មិនបានឆែកមើលថាប្រាក់ហ្នឹងយ៉ាងម៉េចយ៉ាងម៉េចទេណាអញ្ចឹងនៅក្រោយមកបានដឹងថាមុននឹងរកប្រាក់ទៅឆែកមើលច្បាស់លុយខ្លាំងខ្លាឬក៏លុយប៉ិតគាត់កាន់បានតែមើលទៅហ្នឹងក៏ជួបដែរជួបវាចាក់ប្រាក់នៅវត្តហ្នឹងនោះដឹងថាជាងកាលទៅវាចេះតែមិនមែនអ្នកចូលបន់ហ្នឹងមានចេតនាយកលុយខ្លាំងខ្លាយមកគឺជួបរឿងហ្នឹងដោយសារអ្នកយកលុយទទួលចំនួនមកមកជួបច្រើនដងហ្នឹងដោយសារប្រហែលថាគេផ្ញើលុយពីណាពីណីមកហ្នឹងឲ្យសាច់ញាតិឲ្យបងប្អូនឲ្យពឹងអ្នកហ្នឹងឲ្យយកមកចូលយ៉ាងចូល
គាត់យកលុយខ្លែងខ្នាយហ្នឹងមកចូលបន់ហើយលេខទូរស័ព្ទទៅចូលហើយប្រាច់លឿនទៅវិញតែតើមិនបានទៅបិទលេខទីចោលស្ងាត់ឆ្ងាយជាការថាបងប្អូនពីអាមេរិកជាការថាពីអូស្ត្រាលីជាការថាពីនេះពីនោះមកហ្នឹងតើតែប្រាក់ទៅចូលទុំចាក់ដីបងណាចែកបុណ្យលោកអីចឹងដែរចូលចំខាន់អីចឹងតើធ្លាប់ជួបគឺរបស់ខ្លាំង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 តែម្ដង។